ជម្រាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបកស្ដាប់កម្មវិធីព័ត៌មានរបស់ Vishu បារាំងត្រជាតិ RFI នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាគណៈបកសុនសម្បិចនឹងដាក់ពាក្យប្តឹងរំលាយគណៈបកសង្គ្រោះជាតិដែរពលករខ្មែរនៅកូរ៉េបាតកម្មទាមទារឲ្យដោះលែងលោកកឹមសុខាដែលឥតលក្ខខណ្ឌលោកស៊ុនចាន់ថុលប្រាប់ឲ្យក្រុមហ៊ុនណែនាំអ្នកបើករថយន្តដឹកជញ្ជូនកុំប្រើប្រាស់គ្រឿងញៀនប្រធានាធិបតីហ្វីលីពីនបដិសេធមិនសហការនឹងការស៊ើបអង្កេតរឿងពុករលួយក្រសួងការបរទេសអាមេរិកថាកូរ៉េខាងជើងមិនបានផ្ដល់សញ្ញាថាចង់ចរចាឡើយក្រុមបំបីខ្លួននៅតំបន់កាតាឡូញ៉ារៀបចំការបោះឆ្នោតប្រជាមតិដាច់ខ្លួនចេញពីអេស្ប៉ាញទាំងគ្មានការអនុញ្ញាតពីសំណាក់អាជ្ញាធរ RFI បន្ទាប់ពីការប្រកាសដាក់ពាក្យប្តឹងរំលាយគណៈបក្សសង្គ្រោះជាតិពីសំណាក់លោកពេជ្រស្រស់ប្រធានគណៈបក្សយុវជនកម្ពុជានៅថ្ងៃអាទិត្យនេះគណៈបក្សហ្វុនស៊ីប៉ិចនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក៏បានអះអាងថានឹងដាក់ពាក្យប្តឹងទៅតុលាការកំពូលដើម្បីសុំរំលាយគណៈបក្សសង្គ្រោះជាតិដោយលើកហេតុផលថាបទល្មើសដែលលោកកឹមសុខារងការចាប់ប្រកាន់នោះគណៈបក្សសង្គ្រោះជាតិទាំងមូលក៏ត្រូវទទួលខុសត្រូវដែរពាក់ព័ន្ធនឹងការប្តឹងពីសំណាក់គណៈបក្សហ្វុនស៊ីប៉ិចនេះលោកស្រីមូសុខួរអនុប្រធានគណៈបក្សសង្គ្រោះជាតិបានប្រតិកម្មយ៉ាងដូចនេះថាក្នុងនាមយើងជាពលរដ្ឋខ្មែរយើងត្រូវតែគិតពិចារណាកុំថាឡើយសម្ដេចក្រុមព្រះលោកជាប្រធាននៃគណៈបក្សសម្ពេចគឺត្រូវតែពិចារណាឲ្យច្បាស់ថាយើងជួយជាតិយើងជួយអ្នកប្រជាធិបតេយ្យឬយើងសម្លាប់ជាតិយើងសម្លាប់អ្នកប្រជាធិបតេយ្យយើងសង្គ្រោះជាតិយើងយល់ច្បាស់ណាស់ហើយជាពលរដ្ឋក៏យល់ច្បាស់ណាស់ថាការចាប់ប្រកាន់លោកប្រធានក្រុមសុខាពីការក្បត់ជាតិនេះគឺជាការលើកឡើងដើម្បីជាសេណារីយ៉ូមួយសម្រាប់ឲ្យមានបរិយាកាសអពុះដើម្បីដាក់សម្ពាធលើគណៈបក្សសង្គ្រោះជាតិខ្ញុំមានការសោកស្ដាយណាស់ដែលសម្ដេចក្រុមព្រះលោកមិនបានជិញ្ជូលឲ្យបានវិញឆ្ងាយឲ្យបានការពារជាតិសាសនាព្រះមហាក្សត្រលក្ខិកជាតិបតីអ្នកស្នេហាជាតិគន់នៅក្នុងទាំងអស់គឺជាតិរបស់យើងសម្ដេចក្រុមព្រះជាព្រះប្រជានៃគណៈបក្សហ៊ុនសែនពេជ្រគួរតែជាសារនៅភាពស្ងាត់ស្ងៀមបើសិនជាចង់ជួយអ្នកប្រជាបតីបើសិនជាគ្មានឱកាសនឹងជួយក៏ប៉ុន្តែយ៉ាងហោចណាស់ជាសារនៅភាពស្ងាត់ស្ងៀមពងចូលល្បែងជាមួយនឹងអ្នកតែចង់រំខានចង់បំផ្លាញអ្នកប្រជាបតីពីព្រោះដល់ចុងក្រោយទៅឈ្មោះអ្នកទាំងនោះឈ្មោះអ្នកណាក៏ដោយក៏ចានៅក្នុងប្រវត្តិសាស្ត្រដែរអញ្ចឹងខ្ញុំយល់ឃើញថាបើសិនជាគណៈអភិជនចិត្តពិចារណាសារនោះជាពិសេសក៏អង្គសម្ដេចកម្ពុជាលោកឈ្វេងយល់ឲ្យបានពេញឆ្ងាយលោកនឹងយល់ថាចំណេញឬខាតដល់ជាតិសាសនាព្រះមហាក្សត្រអគុណវណ្ណសុគន្ធាដែលបានរៀបចំប្រសាសន៍របស់អនុប្រធានគណៈបក្សសង្គ្រោះជាតិនេះចំណែកឯនៅទីក្រុងសេអ៊ូលប្រទេសកូរ៉េនៅថ្ងៃទី1ខែតុលានេះពលរដ្ឋខ្មែរដែលកំពុងតែធ្វើការនៅទីនោះបានជួបជុំគ្នាធ្វើបាតកម្មទាមទារអរដ្ឋាភិបាលក្រុងភ្នំពេញដោះលែងលោកកឹមសុខាដោយឥតលក្ខខណ្ឌអេងគីមហុងរីកាចលនាបាតកម្មទាមទារឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបារៀដាលទៅដល់ប្រទេសកូរ៉េខាងត្បូងហើយពលរដ្ឋខ្មែររស់នៅទីនោះដែលភ័យច្រើនជាពលករបានធ្វើបាតកម្មទាមទារឲ្យដោះលែងលោកកឹមសុខាដោយឥតលក្ខខណ្ឌបន្ថែមលើការទាមទារឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបាតកម្មនៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃអាទិត្យនេះក៏បានទាមទារមករដ្ឋាភិបាលក្រុងភ្នំពេញឲ្យបង្កើតការិយាល័យបោះឆ្នោតនៅក្រៅប្រទេសគ្រប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1993និងអនុញ្ញាតឲ្យអង្គការ NDI បើកដំណើរការឡើងវិញនៅកម្ពុជាជាដើមតកតងទៅនឹងបាតកម្មនេះលោកស្រីមួសុខហ៊ូអនុប្រធានគណៈបកសង្គ្រោះជាតិថាគណៈបកមិនបាននៅពីក្រោយនៃការរៀបចំនោះទេថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទឹកនេះលោកស្រីមួសុខហ៊ូចាត់ទុកការទៀមទាត់ដូចនេះថាជាឆន្ទៈពិតពិតរបស់ពលរដ្ឋចំណាក់ស្រុកដែលគាំទ្រលោកកឹមសុខានិងមិនពេញចិត្តចំពោះទង្វើរបស់រដ្ឋាភិបាលជាការកត់សម្គាល់តាមគម្រោងបាតកម្មទៀមទាត់ឲ្យដល់លោកកឹមសុខានៅកូរ៉េខាងត្បូងនេះអាចមានអ្នកចូលរួមដល់ទៅរាប់ពាន់នាក់ប៉ុន្តែលោកឡុងឌីម៉ង់ឯកអគ្គរដ្ឋទូតខ្មែរប្រចាំនៅទីក្រុងសេអ៊ូលបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិតាមប្រព័ន្ធ Telegram ថាបរតខ្មែរដែលចូលរួមបាតកម្មទៀនទាឲ្យដល់លោកកឹមសុខានៅថ្ងៃនេះមានចំនួន2ទៅ300នាក់ប៉ុណ្ណោះក្នុងចំណោមបរតខ្មែរសរុបជាង60000
អ្នកដែលកំពុងរស់នៅនិងធ្វើការនៅកូរ៉េខាងត្បូងបើតាមលោកឡុងឌីម៉ង់ពលករខ្មែរមួយចំនួនធំបានរក្សាភាពស្ងៀមស្ងាត់ខិតខំធ្វើការស្របទៅតាមការអំពាវនាវរបស់រដ្ឋាភិបាលតើតើនឹងសំណុំរឿងចាប់ខ្លួនលោកកំសុខាបច្ចុប្បន្នមេធាវីកាពីក្ដីបានប្តឹងសារទុកទៅកាន់តុលាការកំពូលរួចហើយដើម្បីជំទាស់នឹងសាលារបស់សាលាឧទ្ធរដែលបន្តឃុំខ្លួនលោកកំសុខាប្រធានគណៈបកប្រឆាំងរូបនេះត្រូវបានចោទប្រកាន់និងឃុំខ្លួនក្រោមទោសក្បត់ជាតិរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសុនចន្ទថុលបានសរសេរលិខិតមួយទៅកាន់ប្រធានក្រុមហ៊ុនដឹកជញ្ជូនគ្រប់ប្រភេទឲ្យណែនាំអ្នកបើកបររថយន្តកុំប្រើប្រាស់គ្រឿងញៀនលិខិតចុះថ្ងៃទី29កញ្ញារបស់លោកសុនចន្ទថុលក៏ស្នើឲ្យប្រធានក្រុមហ៊ុនដឹកជញ្ជូនបិទខិតប័ណ្ណផ្សព្វផ្សាយយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់តាមរថយន្តផងដែរអមរជនារីកាតាមរយៈលិខិតកម្រាស់ពីទំព័រលោករដ្ឋមន្ត្រីសុនចន្ទថុលបានលើកឡើងថាគ្រោះថ្នាក់ចរាចរណ៍ដែលតែងតែកើតមានឡើងជាបន្តបន្ទាប់គឺដោយសារតែអ្នកបើកបរខ្លះប្រើប្រាស់គ្រឿងញៀនខុសច្បាប់ខ្លះងងុយដេកខ្លះធ្វើប្រហែសមិនគោរពច្បាប់ចរាចរណ៍និងខ្លះទៀតគ្មានសីលធម៌នៅក្នុងការបើកបរដូច្នេះដើម្បីរួមចំណែកក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ក្រសួងសាធារណការនិងដឹកជញ្ជូនតម្រូវឲ្យម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនទាំងអស់ណែនាំអ្នកបើកបររបស់ខ្លួនបើកបរឲ្យមានសីលធម៌ចេះគោរពច្បាប់ចរាចរណ៍ផ្លូវគោកនិងជាពិសេសគឺកុំឲ្យប្រើប្រាស់គ្រឿងញៀនខុសច្បាប់គ្រប់ប្រភេទគ្រឿងញៀនខុសច្បាប់ដែលមានដូចជាកញ្ឆាអាភៀនហេរ៉ូអ៊ីនកូកាអ៊ីនអាយWY ប្រេងម្រះព្រៅលាក់នឹងលាក់លើពីនេះទៀតក្រសួងក៏បានស្នើដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនទាំងអស់ឲ្យបិទខិត្តប័ណ្ណផ្សព្វផ្សាយពីគ្រោះថ្នាក់នៃការប្រើប្រាស់គ្រឿងញៀននៅតាមជញ្ជាំងរថយន្តរបស់ក្រុមហ៊ុនផងដែរបើតាមក្រសួងសាធារណការក្រុមការងារផ្សព្វផ្សាយអប់រំបង្ការការប្រើប្រាស់គ្រឿងញៀនខុសច្បាប់របស់ក្រសួងនឹងចុះទៅពិនិត្យតាមក្រុមហ៊ុនដឹកជញ្ជូនទាំងអស់តាមកម្មវិធីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី2របស់រដ្ឋាភិបាលនៅក្នុងយុទ្ធនាការនេះក្រសួងសង្ឃឹមថាក្រុមហ៊ុនដឹកជញ្ជូននិងអ្នកបើកបរទាំងអស់នឹងសហការល្អជាមួយក្រសួងដែលនឹងចុះត្រួតពិនិត្យតាមក្រុមហ៊ុនដឹកជញ្ជូនទាំងអស់នាពេលខាងមុខសូមជម្រាបជូនថាគ្រឿងញៀនបានក្លាយទៅជាបញ្ហាដ៏គួរឲ្យព្រួយបារម្ភមួយនៅក្នុងសង្គមខ្មែរដែលបានរាលដាលតាំងពីទីក្រុងទៅដល់ជនបទក្នុងនោះសូម្បីតែក្នុងចំណោមអ្នកបើកបររថយន្តដឹកជញ្ជូនក៏មានអ្នកដែលប្រើប្រាស់គ្រឿងញៀនដែរហើយដើម្បីប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀននេះរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវផែនការយុទ្ធនាការប្រឆាំងគ្រឿងញៀនលើកទី1រយៈពេល6ខែកាលពីដើមឆ្នាំ2017នេះដោយបង្ក្រាបបានបទល្មើសគ្រឿងញៀនប្រមាណ 4,000 ករណីនិងចាប់បានជនសង្ស័យជិត 10,000 នាក់ចំនួននេះកើនឡើងប្រមាណពាក់កណ្តាលបើធៀបទៅនឹងឆមីទី1នៅឆ្នាំ2016កន្លងទៅទោះបីតម្លៃណាក៏ដោយគឺត្រូវចូលរួមថែរក្សាសន្តិភាពនិងការអភិវឌ្ឍដើម្បីធានាសុវត្ថិភាពការងារប្រាក់ខែល្អសមរម្យនិងផលប្រយោជន៍ជាច្រើនទៀតសម្រាប់កម្មករកម្មការិនីទូទាំងប្រទេសនេះគឺជាការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនតាមបណ្ដាញសង្គមបន្ទាប់ពីលោកបានជួបសួរសុខទុក្ខសម្ដេចសំណាលជាមួយនឹងតំណាងប្រធានរដ្ឋបាលប្រធានផ្នែកមេក្រុមនិងម្ចាស់រោងចក្រប្រមាណជា 7,500 នាក់មកពីរោងចក្រចំនួន68ផ្សេងផ្សេងគ្នាក្នុងរាជធានីភ្នំពេញដែលការជួបប្រជុំគ្នានេះបានធ្វើឡើងនៅឯមជ្ឈមណ្ឌលកោះពេជ្រនាព្រឹកថ្ងៃអាទិត្យនេះអគ្គនាយកដ្ឋានពន្ធដារតាមរយៈសេចក្តីជូនដំណឹងចុះថ្ងៃទី29កញ្ញាបានបញ្ជាក់ថាការបង់ពន្ធលើអចលនទ្រព្យសម្រាប់ឆ្នាំ2017នឹងត្រូវពន្យារពេលរហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2017នៅក្នុងសេចក្តីជូនដំណឹងបានបញ្ជាក់ថាប្រសិនបើម្ចាស់អចលនទ្រព្យទាំងឡាយដែលខកខានមិនបានបង់ពន្ធក្រោយការពន្យារពេលខាងលើនេះទៀតនោះនឹងត្រូវទទួលរងទណ្ឌកម្មតាមច្បាប់ក្រុមហ៊ុនយាក់ចំនួន2ដែលផ្ដល់សេវាកម្មហៅរថយន្តតាក់ស៊ីបានចូលមករកស៊ីនៅក្នុងស្រុកខ្មែរនៅក្នុងនោះក្រុមហ៊ុន Uber របស់អាមេរិកបានចេញដំណើរមុនដែលបានប្រកាសអំពីដំណើរការជាផ្លូវការកាលពីថ្ងៃទី28កញ្ញាខណៈដែលក្រុមហ៊ុន Grab របស់សង្ហបុរីកំពុងតែសិក្សាអំពីទីផ្សារនៅកម្ពុជានៅឡើយថ្មីត្បិតតែក្រុមហ៊ុនយាក់ទាំង2ត្រូវប្រឈមនឹងការប្រកួតប្រជែងខ្លាំងជាមួយនឹងក្រុមហ៊ុនហៅរថយន្តតាក់ស៊ីនៅក្នុងស្រុកក្ដីក៏ប៉ុន្តែអ្នកសេដ្ឋកិច្ចបានមើលឃើញថាវាបានផ្ដល់ប្រយោជន៍ដល់អតិថិជនដែលជាពលរដ្ឋខ្មែរអមរជនារីកា
កម្មវិធីហៅរថយន្តតាក់ស៊ីតាមទូរស័ព្ទឆ្លាតវៃកំពុងតែចាប់ដើមទទួលបានការពេញនិយមពីសំណាក់ប្រជាពលរដ្ឋខ្មែរជាពិសេសនៅទីក្រុងភ្នំពេញអ្នកប្រើប្រាស់អាចទាញយកកម្មវិធីទាំងអស់នោះដាក់នៅក្នុងទូរស័ព្ទដៃហើយបញ្ជាហៅរថយន្តតាក់ស៊ីនិងរ៉ឺម៉កកង់3ខ្នាតតូចឲ្យមកទទួលខ្លួនបាននៅក្នុងតម្លៃសមរម្យបន្ថែមពីលើកម្មវិធីហៅរថយន្តតាក់ស៊ីក្នុងស្រុក Uber ដែលជាក្រុមហ៊ុនផ្តល់សេវាហៅរថយន្តតាក់ស៊ីធំជាងគេនៅលើពិភពលោកបានប្រកាសបើកប្រតិបត្តិការរបស់ខ្លួននៅស្រុកខ្មែរជាផ្លូវការហើយបន្ទាប់ពីសាកល្បងដំណើរការអស់រយៈពេល3ខែកន្លងមកលោក Brooks and Twissol មន្ត្រីពាណិជ្ជកម្ម Asia Pacific របស់ក្រុមហ៊ុន Uber បានថ្លែងនៅក្នុងពិធីសម្ពោធកាលពីថ្ងៃទី28កញ្ញាថ្មីៗនេះថាការដំណើរការជាផ្លូវការនៅទីក្រុងភ្នំពេញគឺជាសមិទ្ធផលដ៏ធំសម្រាប់ក្រុមហ៊ុន Uber ក្រោមការគ្រប់គ្រងពីរដ្ឋាភិបាលកម្ពុជាលោកសង្ឃឹមទៀតថាវត្តមាន Uber នឹងអាចរួមចំណែកជាវិជ្ជមាននៅក្នុងការដោះស្រាយបញ្ហាកកស្ទះចរាចរណ៍នៅក្នុងទីក្រុងផ្ដល់មធ្យោបាយធ្វើដំណើរក្នុងតម្លៃសមរម្យសម្រាប់អ្នកជិះក៏ដូចជាផ្ដល់ឱកាសដល់អ្នកបើកបររកប្រាក់ចំណូលឲ្យបានកាន់តែច្រើនទន្ទឹមនឹងវត្តមានក្រុមហ៊ុន Uber ក្រុមហ៊ុន Grab របស់សង្ហបុរីដែលផ្ដល់សេវាហៅរថយន្តតាក់ស៊ីធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍ក៏កំពុងតែសិក្សាទីផ្សារត្រៀមបើកដំណើរការនៅកម្ពុជាផងដែរនៅថ្ងៃទី25កញ្ញាថ្មីៗនេះតំណាងក្រុមហ៊ុន Grab បានជួបពិភាក្សាការងារជាមួយរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនខ្មែរលោកស៊ុនចន្ទុលដោយបានស្នើសុំការគាំទ្រពីក្រសួងលើដំណើរការចាប់ផ្ដើមប្រតិបត្តិការអាជីវកម្មរបស់ក្រុមហ៊ុន Grab នៅកម្ពុជាជាការឆ្លើយតបលោករដ្ឋមន្ត្រីស៊ុនចន្ទុលបានបង្ហាញការគាំទ្រនិងគូបញ្ជាក់បន្ថែមថាសេវារថយន្តតាក់ស៊ីតាមប្រព័ន្ធអនឡាញនេះនឹងជួយសម្រួលការដឹកជញ្ជូនសាធារណៈនៅកម្ពុជាឲ្យកាន់តែមានភាពងាយស្រួលមួយកម្រិតទៀតជាការពិតហើយថាវត្តមានរបស់ Uber និង Grab នៅកម្ពុជាកំពុងតែធ្វើឲ្យសេវាកម្មហៅរថយន្តតាក់ស៊ីតាមកម្មវិធីទូរស័ព្ទមានការប្រកួតប្រជែងខ្លាំងជាងមុនខណៈដែលក្រុមហ៊ុនក្នុងស្រុកមួយចំនួនបានប្រតិបត្តិការសេវានេះរួចមកហើយប៉ុន្តែយ៉ាងណាក៏ដោយអ្នកសេដ្ឋកិច្ចមើលឃើញថាការប្រកួតប្រជែងដ៏ស្វិតស្វាញនេះនឹងផ្ដល់ប្រយោជន៍ដល់អតិថិជននៅស្រុកខ្មែរដែលអាចឲ្យពួកគេទទួលបានសេវាកម្មល្អនៅក្នុងតម្លៃកាន់តែសមរម្យសពស្ថាបត្យករខ្មែរដ៏ល្បីល្បាញលោកវ៉ាន់មូលីវ៉ាន់ត្រូវបានបូជាហើយនារសៀលថ្ងៃអាទិត្យនេះដោយមានសម្ដេចចៅវាវៀងគង់សំអល់តំណាងព្រះមហាក្សត្រជាអ្នកអុជភ្លើងបូជាក្រោយពេលបូជាអតិធិរបស់លោកវ៉ាន់មូលីវ៉ាន់នឹងត្រូវដំកល់នៅក្នុងចេតិយមានរចនាបថប្រាសាទបកគងដែលលោកបានគូសប្លង់និងសាងសង់ទុកនៅក្នុងបរិវេណវត្តព្រះអិនកសីជាទីបូជាសពលោកតែម្ដងសូមរំលឹកថាលោកវ៉ាន់មូលីវ៉ាន់បានទទួលមរណភាពកាលពីថ្ងៃប្រហោះទី28កញ្ញានៅក្នុងជំនឿយុគ91ឆ្នាំដោយជរាពាធភ្លាមៗលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានចាត់ទុកមរណភាពរបស់លោកវ៉ាន់មូលីវ៉ាន់ថាជាការបាត់បង់នៅធនធានមនុស្សដ៏សំខាន់ម្នាក់របស់ជាតិចំណែកឯព្រះមហាក្សត្រកម្ពុជាទ្រង់បានប្រោសព្រះរាជទានគ្រឿងអេសរិយយសបច្ឆាមរណៈចំនួន5នៅក្នុងពេលតែមួយដល់សពលោកវ៉ាន់មូលីវ៉ាន់ផងដែរយើងបានបានមានអន្តរជាតិនិយាយអំពីបញ្ហានៅកូរ៉េខាងជើងនៅឯទីក្រុងប៉េកាំងកាលពីថ្ងៃសៅរ៍ម្សិលមិញនេះលោក Oreck Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានទម្លាក់ឲ្យដឹងថាអាមេរិកមានបណ្ដាញទំនាក់ទំនងដែលផ្ទាល់ជាមួយនឹងកូរ៉េខាងជើងដើម្បីឈានទៅបើកផ្លូវចរចាប៉ុន្តែនៅក្នុងថ្ងៃដ៏ដែរនោះអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានថ្លែងបញ្ជាក់ថារហូតមកទល់ពេលនេះភាគីកូរ៉េខាងជើងមិនទាន់បង្ហាញអំពីសញ្ញាវិជ្ជមានថាខ្លួនចង់ចរចាឡើយមកពិសេសជូនព័ត៌មានពិសាលោក Rachel Lesson បាននិយាយឲ្យដឹងថាអាមេរិកមានបណ្ដាញតាក់ទងជាមួយកូរ៉េខាងជើងដោយផ្ទាល់ប្រមាណជា2ទៅ3បណ្ដាញបើទោះបីជាគ្មានទូតជាមួយគ្នាក៏ដោយតាមប្រសាសន៍លោក Rachel Lesson បណ្ដាញសម្ងាត់អាមេរិកនេះកំពុងតែសៀតស្ទង់ទឹកចិត្តរបស់ភាគីកូរ៉េខាងជើងថាចង់ចរចាឬមិនចរចាប៉ុន្តែស្រាប់តែនៅប្រមាណម៉ោងក្រោយមកលោក Heather Nauert អ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានបញ្ជាក់ថារហូតមកទល់ពេលនេះការសៀតស្ទង់ទឹកចិត្តកូរ៉េខាងជើងនោះមិនទាន់បានផលអ្វីទាំងអស់ព្រោះថាភាគីកូរ៉េខាងជើងមិនបានផ្ដល់សញ្ញាវិជ្ជមានណាមួយថាខ្លួនចង់បើកច្រកចរចានោះទេអ្នកនាំពាក្យរូបនេះបន្ថែមថាបណ្ដាញអាមេរិកតាក់ទងជាមួយនឹងមន្ត្រីយោធាកូរ៉េខាងជើងដើម្បីចង់ដឹងពីចេតនាក្នុងការចរចាគ្រប់គ្រងកម្មវិធីនុយក្លេអ៊ែរក៏ប៉ុន្តែមន្ត្រីយោធាកូរ៉េខាងជើងមិនបានឆ្លើយតបអ្វីទាំងអស់ក្រៅពីបណ្ដាញតាក់ទងជាមួយយោធាកូរ៉េខាងជើងអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកក៏បានបញ្ជាក់ថាអាមេរិកក៏មានបណ្ដាញតាក់ទងដោយផ្ទាល់ជាមួយមន្ត្រីជាន់ខ្ពស់ក្នុងគណៈបកកុម្មុយនីសរបស់កូរ៉េខាងជើងផងដែរគួរកត់សម្គាល់ថា
ដែលអាចមានសង្គ្រាមផ្ទុះឡើងពិតមែននោះសហគមន៍អន្តរជាតិជាពិសេសចិននិងរុស្ស៊ីបានអំពាវនាវឲ្យលោកប្រធានាធិបតីដូណាល់ត្រាំបញ្ឈប់ការនិយាយគម្រាមកំញើថាកុំតិចកូរ៉េខាងជើងតទៅទៀតចិននិងរុស្ស៊ីបានស្នើថាវិធីតែមួយគត់ដើម្បីអូសទាញគីមចុងអុនឲ្យចូលតុចរចាហើយឈានទៅប្រអាកាបាញ់សាកល្បងមីស៊ីលនិងគ្រាប់នុយក្លេអ៊ែរនោះគឺអាមេរិកត្រូវតែឈប់គម្រាមកូរ៉េខាងជើងតាមរយៈសមយុទ្ធយោធាដែលខ្លួនធ្វើ
ការប្រើកម្លាំងវាលើកូរ៉េខាងជើងនៅតែជាជំរើសមួយដែលគេអាចប្រើជានិច្ចតែយ៉ាងណាមន្ត្រីធំៗខ្លះក្នុងរដ្ឋាភិបាលអាមេរិកក៏ដូចជាក្នុងបក្សសាធារណរដ្ឋជឿថាជំរើសប្រើកម្លាំងគឺជាជំរើសដ៏គ្រោះថ្នាក់បំផុតបើសម្រាប់ប្រើកម្លាំងសារ៉ាត់អាមេរិកត្រូវតែទទួលខុសត្រូវលើអាយុជីវិតរបស់ប្រជាជនកូរ៉េខាងត្បូងដែលនៅក្បែរចុងកណ្ដុងរបស់កូរ៉េខាងជើងបំផុត ខុសច្បាប់ហាមឃាត់ដោយតុលាការប្រឆាំងដាច់ខាតដោយរដ្ឋាភិបាលអេស្ប៉ាញប៉ុន្តែអាជ្ញាធរតំបន់កាតាឡូញ៉ានៅតែជំនះផ្ដាច់ញារៀបចំប្រចាំតិដែលអំពីការទាមទារឯករាជ្យដដែលការិយាល័យបោះឆ្នោតបានបើកទ្វារដោយការគ្រងទុកនៅម៉ោង ដែលប្រាកំឡាំងប៉ូលីសដំបន់និងប៉ូលីសជាតិទៅបិទគប់ការិយាល័យបោះឆ្នោតតែម្ដងហេតុអ្វីបានជាដំបន់កាតាឡូញ៉ានៅអេស្ប៉ាញមានអ្នកខ្លាំងម្ល៉េះហេតុអ្វីបានជាអេស្ប៉ាញជួបវិបត្តិធ្លាក់ដល់ដំណាក់កាលនេះយើងនឹងវិលមកលម្អិតនៅក្នុងនីតិព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិប្រចាំថ្ងៃនៅពេលបន្តិចទៀតនេះដែលយើងនឹងមានបទអន្តរាគមន៍ពីអៀងសុកមិញ លោកដូចជាទេប្រធានាធិបតីហ្វីលីពីនដែលកំពុងតែជាប់បណ្ដឹងមួយស្ដីអំពីអំពើពុករលួយកັບកេងប្រាក់រដ្ឋនោះបានប្រកាសដឹងថាលោកនឹងមិនសហការជាមួយនឹងមន្ត្រីរបស់ការិយាល័យប្រឆាំងអំពើពុករលួយដែលសិស្សអង្គការនៅក្នុងសំណុំរឿងនេះទេ គូកសម្គាល់ថាការប្រកាសនេះគឺវាផ្ទុយស្រឡះទាំងស្រុងអំពីអ្វីដែលអ្នកនាំពាក្យលោកប្រធានាធិបតីបានអះអាងកាលពីសប្ដាហ៍មុនថាលោកដូចជាទេនឹងសហការហើយជឿទុកចិត្តទៅលើឯករាជ្យភាពរបស់ការិយាល័យប្រឆាំងអំពើពុករលួយនេះយើងស្ដាប់មុំពិសី កាលពីសប្តាហ៍មុននេះការិយាល័យប្រឆាំងអំពើពុករលួយហ្វីលីពីនបានប្រកាសឲ្យដឹងថាគេកំពុងបើកការស៊ើបអង្កេតលើសំណុំរឿងពុករលួយទាក់ទងទៅនឹងប្រាក់រាប់លានដុល្លារអាមេរិកនៅក្នុងករណីធនាគាររបស់លោកប្រធានាធិបតីឌូចាក់ទេយោងតាមការចោទប្រកាន់លោកឌូចាក់ទេមិនបានប្រកាសពន្ធនិងមិនបានបញ្ជាក់ប្រភពថាប្រាក់នេះបានមកពីណាទេស្រាប់តែនៅល្ងាចថ្ងៃសៅរ៍ទី30កញ្ញាលោកឌូចាក់ទេបានឆ្លើយទៅកាន់ការិយាល័យនេះថាលោកនឹងមិ
ការិយាល័យប្រឆាំងអំពើពុករលួយនេះគឺជាការិយាល័យភ្លីភ្លើគ្មានបានការហើយលោកមិនស្ថិតនៅក្រោមអំណាចនៃការិយាល័យនេះទេ លោកប្រធានាធិបតីមាត់ឆៅរូបនេះបាននិយាយបន្តក្នុងន័យបញ្ចាយបញ្ចាថាប្រធានការិយាល័យនេះគឺជាមនុស្សកុហកបោកប្រាស់និងបានប្រឌិតភស្តុតាងយកមកសំអាងដើម្បីបង្កាច់បង្ខូចរូបលោកឆ្លើយតបទៅនឹងការចោទប្រកាន់តេតឹងទៅនឹងទឹកប្រាក់រាប់លានដុល្លារក្នុងគណនីធនាគារលោកលីតាក់ទេបានអះអាងថាគ្រួសារលោកមានទ្រព្យសម្បត្តិអចលនទ្រព្យខ្លះហើយនឹងមានចំនួនរោងចក្រធ្វើការ៉េមិនធ្វើស្ករគ្រាប់ បូករួមផ្សំទាំងប្រាក់ដែលលោកបានខិតខំសន្សំផងនោះគឺសរុបទាំងអស់មានប្រមាណតែ40លានពេសូពោលគឺស្មើនឹង8សែនដុល្លារអាមេរិកផងទីសូមរំលឹកថាពាក្យបណ្ដឹងរឿងពុករលួយលើរូបលោកឌូចាក់ទេគឺលោកអង់តូនីយ៉ូត្រីយ៉ាណេសជាអ្នកផ្ដួចផ្ដើមឡើងកាលពីអំឡុងពេលឃោសនាបោះឆ្នោតប្រធានាធិបតីហ្វីលីពីនលោកម្នាក់នេះជាសមាជិកប្រសិទ្ធភាពនិងជាអ្នកប្រឆាំងរិះគន់ដ៏ខ្លាំងក្លាមួយរូបលើរូបលោកឌូចាក់ទេយោងតាមដើមបណ្
ភាគខាងត្បូងហ្វីលីពីនគូកោះសម្គាល់ដែរថាការដែលលោកឌូចាក់ទេប្រកាសមិនព្រមសហការក្នុងការស៊ើបអង្កេតជាមួយការិយាល័យប្រឆាំងអំពើពុករលួយនេះវាមិនមែនជារឿងគួរឲ្យភ័យផ្អើលណាស់ណាទេព្រោះថាការពិសាស្ត្រាមុននេះគាត់បានប្រកាសថាចង់បង្កើតគណៈកម្មការពិសេសមួយដើម្បីស៊ើបអង្កេតពីលើការិយាល័យនេះផងទៀតព្រោះលោកជឿថាមានរឿងពុករលួយនៅខាងក្នុងនោះក្រៅពីការិយាល័យប្រឆាំងអំពើពុករលួយនេះលោកឌូចាក់ទេក៏ធ្លាប់បានជេរគណៈកម្មការជ
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបង
ក្រុងព្រះសៀនុនិងកំពង់ចាមកៅសិបបួនចុចប្រាំមេហ្គាហឺតលោកនាយនាងជាទីគោរពជាបន្តទៀតនេះលោកអ្នកនាំស្ដាប់ដំបូងគឺជានាទីភារប្រចាំថ្ងៃក្រោយមកគឺជានាទីប្រកាសអន្តរជាតិប្រចាំថ្ងៃហើយបន្តមកទៀតលោកអ្នកនាំស្ដាប់នាទីបទយកាហើយចុងក្រោយនៃកម្មវិធីរបស់យើងគឺជានាទីប្រវត្តិសាស្ត្រពិភពលោកភ្ញៀវប្រចាំថ្ងៃ ភាពប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិអារ៉ាហ្វីនៅយប់នេះគឺលោកសាំពិសិដ្ឋដែលជាប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនប្រចាំរាជធានីភ្នំពេញជុំវិញការកកស្ទះចរាចរណ៍នៅស្ពានជួយចង្វាននាថ្ងៃអាទិត្យនេះលោកសាំពិសិដ្ឋអំពាវនាវឲ្យអ្នកធ្វើដំណើរជិះពងវៀងផ្លូវចំពោះរយន្តធំៗដែលឡែកអ្នកធ្វើដំណើរក៏អាចឆ្លងកាត់តាមសាឡាងដែលដំណើរការស្រាប់នៅម្ដុំសន្តិការគារសុខាត្រៃម្ខាងលោកសាំពិសិដ្ឋក៏
ជាកិច្ចសម្ភាសរវាងអេងគីមហុងនិងលោកសាំពិសិដ្ឋចា៎អ្នកខ្ញុំសូមជម្រាបសួរលោកសាំពិសិដ្ឋបាទជម្រាបសួរបាទចាលោកសាំពិសិដ្ឋគឺជាប្រធានមន្ទីរសាធារណការប្រចាំរាជធានីភ្នំពេញនេះខ្ញុំសូមអរគុណលោកសាំពិសិដ្ឋដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងបានជួបសម្ភាសតាមខ្សែទូរស័ព្ទក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅយប់នេះលោកសាំពិសិដ្ឋដូចលោកបានជ្រាបស្រាប់ហើយថានៅថ្ងៃនេះនៅម្ដុំស្ពានជ្រោយចង្វាគឺមានការកកស្ទះចរាចរណ៍ខ្លាំងមែនទែននេះក៏ដោយសារតែស្ពានជ្រោយចង្វាទី1នឹងត្រូវបានផ្អាកដើម្បីជួសជុលឡើងវិញតើអាជ្ញាធរបានធ្វើអ្វីខ្លះដើម្បីដោះស្រាយបញ្ហាកកស្ទះសម្រាប់ថ្ងៃនេះនោះចា៎នេះខ្ញុំសូមជម្រាបថាស្ពានជ្រោយចង្វានេះយើងបានបិទចរាចរណ៍ទាំងស្រុងកាលពីយប់មិញវេលាម៉ោង 12:00 ហើយឥឡូវនេះយើងបានដាក់ឲ្យដំណើរការលើស្ពានជ្រោយចង្វាមិត្តភាពកម្ពុជាចិនតែមួយទេក្នុងស្ពាននេះគឺយើងបានដាក់ឲ្យចរាចរណ៍ពីរទិសមានការទាំងទៅទាំងមកអញ្ចឹងការចរាចរណ៍នេះយើងបានឃើញថាព្រឹកមិញគឺមានការកកស្ទះចរាចរណ៍ដោយសារទម្លាប់យើងប្រើស្ពានទី2ហើយនេះយើងប្រើតែមួយអញ្ចឹងហើយមានការកកស្ទះប៉ុន្តែអន្ទឹមនេះគឺអាយដមរដ្ឋមន្ត្រីក្រសួងសាធារណការបានជូនហើយនៅឯអភិបាលរាជធានីភ្នំពេញក៏បានដាក់ឲ្យមន្ត្រីយើងតាមដានចរាចរណ៍ដោយស្ថានភាពជាមួយនឹងស្ថាប័នគោលបារីធានីភ្នំពេញដើម្បីតាមដានមើលតើចរាចរណ៍នឹងវាមានការប្រែប្រួលយ៉ាងម៉េចអញ្ចឹងខ្ញុំសូមជម្រាបបញ្ហានឹងបន្តិចដោយសារថាការដាក់នេះមុនដំបូងវាមានបញ្ហាលំបាកបន្តិចហើយប៉ុន្តែយូរបន្តិចវាអាចជាត្រឡប់មួយដើម្បីគាត់បានដឹងទៅក៏បានធូរស្រាលប៉ុន្តែចំពោះបញ្ហាចរាចរណ៍នេះយើងខ្ញុំសូមជម្រាបថាដើម្បីកាត់បន្ថយការកកស្ទះនៅចំណុចស្ពានចុងខាងនេះសាលារាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងមួយដែលក្នុងសេចក្តីជូនដំណឹងនេះគឺបានជម្រាបដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលធ្វើដំណើរចូលរាជធានីភ្នំពេញចំពោះបងប្អូនដែលធ្វើមកដល់ចំណុចស្ពានអង្គការលីលីយំផាត់មានន័យថាផ្លូវជាតិលេខ6មកដល់ផ្លូវអង្គការគឺស្នើសុំឲ្យពង្រៀនចរាចរណ៍ទៅផ្លូវគាត់គប់ឲ្យមកចូលស្ពានជ្រោយចង្វានេះដោយសារតែស្ពានជ្រោយចង្វាយើងកំពុងតែសាងសង់ហើយវាកកស្ទះចរាចរណ៍ចា៎ហើយចំពោះឡានធំមានន័យថាឡានរបស់ប្រភេទ 3R ឡើងទៅគឺយើងហាមដាច់ខាតតែម្ដងគឺអត់ឲ្យចូលពីផ្លូវលេខ6ចូលក្រុងមកដល់ជួយវាទេគឺយើងហាមយើងអនុញ្ញាតតែឡានតូចតូចក៏ប៉ុន្តែមិនលើកទឹកចិត្តឲ្យគាត់ចូលមកដល់ស្វេនជួយវាមានន័យថាគាត់អាចបោកមានចរាចរទៅផ្លូវពេញភ្នៅបានមានន័យថាផ្លូវរបស់ក្រុមហ៊ុនមានយកបាទអានេះចំពោះរថយន្តគ្រប់ប្រភេទដែលធ្វើចំណាយដំណើរមកដល់ចំណុច 6A មកចំណុច 8 ទៅផ្លូវពេញភ្នៅហ្នឹងឯងបាទចំពោះយានយន្តដែលធ្វើដំណើរពីខេត្តឆ្ងាយឆ្ងាយដូចជាមកពីខេត្តសៀមរាបព្រះវិហារកំពង់ធំតែទីតាំងខាងជើងរាជយើងរបស់ប្រទេសកម្ពុជាយើងហ្នឹងគឺគាត់អាចមកដល់ផ្លូវថ្នល់កែងហ្នឹងតាមផ្លូវ6អាចទីតាំងជួរក្រុងហ្នឹងគឺគាត់អាចបត់ស្ដាំទៅស្ពានអេក្រាមហើយធ្វើដំណើរផ្លូវជាតិលេខ5ចូលមករាជធានីភ្នំពេញបាននេះចំណុចនេះខ្ញុំសូមថាសូមឲ្យបងប្អូនទាំងអស់ទាំងឡានតូចធំគឺដល់ដល់ចំណុចហ្នឹងសូមពួកវាស្ដាំចុះកុំឲ្យមកទីតាំង 6A ពីព្រោះជាវាការកកស្ទះចំពោះទីតាំងជួរក្រុងហើយចេញក្រុងសំដៅចេញក្រុងនេះគឺយើងមានបញ្ហាដោយសារថាយើងមានតែមួយខ្សែគត់ដែលចេញក្រុងអញ្ចឹងគឺថាសូមឲ្យបងប្អូនក៏ពង្រៀនទៅផ្លូវជាលេខ5ទៅនៅដែរសូមឲ្យមកកន្លែងនេះហើយយើងលើកទឹកចិត្តថាបងប្អូនដែលនៅតំបន់ជ្រោយចង្វាប្រៃសេសេប្រៃលៀបឬក៏តំបន់ខ្វាយខ្វាយមកទលេដែលជាងផុតហ្នឹងក៏អាចជួយចរាចរណ៍ទៅមកទិសនៅលើស្ពានជ្រោយចង្វាមិត្តភាពកម្ពុជាចិនហ្នឹងគឺដល់ចេញក្រុងតាមគម្រោងមានដូចជាការដំណើរការកំពុងតែសាងសង់ស្ពានម៉ាឡេក៏ដូចជាគម្រោងនៃការដាក់ឲ្យដំណើរការសាឡាងបដាសនថាតើមជ្ឈបាយទាំងពីរដែលជួយសម្រួលនេះខាងសាលាក្រុងក្រុងនឹងដាក់ឲ្យដំណើរការនាពេលណាដែរទៅចា៎ប
บ้าจุดซุ่มจุดเรียกพ่อแม่ทางยึดบ้านเตรียมและกันนะมันเติมแต่ปัญหาผมเบี้ยจราจรตีก็ปัตย์ยึดบ้านเตรียมสลางสลางนี่คือแต่กับผมได้ดำเนินการจราจรในขังจงโจยเงินนี่นะมาดมขังกรอยอุตสาหกรรมเรศดองสุขานิจวัตรนี่คือหลายนี่ก็มีสลางมวยแต่ไอ้ทุยจราจรปีโจยก็ ช่วยจวบานเราโฮตต่ออะไรสั่งในตะไคร้นี่ก็จะยังไม่กัดของนายยังมองโอนทางขนมกันในเดือนเสียครั้งหลายนี่ก็ท้ายช่วยจราจรปลายยืนยืนคือทางในเรือสลางหนึ่งบานนี่จุดหมายจริงหมายจริงปียืนกับวันเกิดปัญหาเส้นบาเลนี่ไปชาในจงไข่นี่ยืนเหมือนปลาทางสั่งซองเส้นไปตรงหนังไม่รวมเป็นเส้นบาเลนึงของนายแต่ได้การทางบาเลนี่เส้นบาเลนี่การจับปลาบราบราหอยยังยืนยันการหลงบ้าขนมเรียกไปผมมวยไข่เลิกไปแต่ยืนสร้างซองเส้นบาเลหอย ผมมวยไทยนี่เฮ้ยยืนได้จะราจอทวีตยืนในท่าจะราจอจิงโจ้กรงเป็นนั่นคือท่าอาจเคยจะราจอบ้านธรรมดายืนก้อนตะปุ่งเวียนตีจังในจิตวงบูโชยวานนั่นคือบัตรเป็นสเปนทำไมแต่บ้านเราเป็นสิ่งยืนอเมริกันปัญหาเต็งคือตัดเชื่อมไปเลยยืนได้จะราจอผมมวยไทยคราวนี้การสั่งซ่องมันเป็นจับจ้าเมียนในท่าเป็นอาสเปนมาเลยเจนจิรุกเรียงเฮ้ยนู้ปัญหาก็เสียจะราจอแรงจับจุปัญหาที่ไทยมันแต่งสร้างมันตายช่วยสมบูรณ์บ้านจะรันมันทายเจ้าลูกปีศาจ เรื่องนั้นปัจจัยที่ทางผมมวยไทยอาจจะเป็นนี่แต่หกดาวผมมวยไทยยังสร้างสองหายยังบางยังได้เอาจราจรไปตื้อเป็นนั่งประปอนจราจรคือทายยังช่วยสมดุลเปลี่ยนโดยจังหวะมันจะเกิดการกุจีจันนั้นหมอสเปนบาเลทไม่นั่งคือทายช่วยสมดุลจราจรมันจะได้เป็นนั่งมาจ้าจ้างเอาลูกช่วยจมีบอมปีสเปนบาเลทตาสร้างสร้างเนื้อตีน่าเอาตุ่มพุ่มจังไม่ได้เต้ช่วยสมดุลบานกับรัตนาได้เต้ใช้จมูกสเปนช่วยจังหวะจานุจ้า เส้นบาเลแต่กระพุ้งสร้างซองนึงเส้นตัดตึงดอกปีไม้ดอกปีไม้ไทยเป็นดอกเส้นประมาณดอกไม้ชมพูเส้นใบตรงอเมริกาเยอะหนึ่งสร้างซองตัดตึงดอกอเมริกาไม่กี่ละไม่กี่ไม่กี่ละหายไปดอกจีสักเชื่อใบตรงเวียดนามลอยมาเชียงก็เป็นดอกยังบุกซองคางที่ตัดจิตตกไปลอยมาจังเงินในทางยังเงินการลำบากอยากไปผมมวยไทยเป็นนี่ดอกดอกผมมวยไทยพอผมมวยไทยยังตู้สลาไปไงนี่ปัญญาจราจรไป สเปนมาเลสร้างสังหารุ่ยรอดอย่างสรงนู้นมีในท่าเอ่อรถยนต์ทมทมก็โดยเชียเอาไว้ได้สลายติดนิ่งลงไปมาบ่งเวียนคือในตะปตอตะได้หรือก็สเปนมาเลทั่วห้อยเอาปุกวัดทั่วดำน้ำชลกัดตะได้จ้ะสเปนมาเลได้อาจจะอนุญาตที่จะราจอบ้านจำประมาณที่อาจจะตรมแต่อย่างจะนักดอกเต่าในยังเอาที่จะราจอลานทุนทุ่มมาเลยในท่าเลือกดอกเต่า ก่อนนี้แต่ห้ามขอนแต่จิโก้กาบอกสลากร้องคือลานทุ่งไปไงยังเอาโจลีฉันหาโจมาแบบไปยุบได้มาปัดมองห้ามขอเลยโลกมันมีนภาษาปัจจัยเตะตอนตอนนั้นสลังจังมีในไทยปลาสลังแต่มีนสลับเนื้อมดมสันทากีสกับนุ่งปิงได้เหมือนแม่ดักสลังทำไมได้โลกปีศาจในไทยจังจ้ะตามพัดสลังนั้นยังมีสลับเตะสลังนั้นคือโยปีเนี่ยเรื่องเมาเตะเนื้อเปื่อยแต่เนื้อเรื่องเป็นเนื้อเรื่องคือเปลี่ยนตั้ง แต่หลังนี้เป็นเอกวิทยายิงยศมาทุกอย่างจอในโชยวะให้ในโชยวะให้ในอะไรต่างนี่โลกสามปีศาจบัตรจราจรในทางนี้มีในท่าดำเนินการจูจูสเปลี่ยนโดยจังหวะจับดาวในทางนี้แต่มาดูรู้ก่อนอย่างไรจ้ะตามพุทธกรมการเงินบริษัทก่อนมาจะจับดาวไปดาวไปดาวให้การเงินบกวัดต่างพอปะปอลต่างการทานซองซองนั้นก่อนมาจับดาวไปดาวได้กำลังปลุกกำ เรื่องจะไอ้กับบ้านโจกับดาวดาวได้ขนมไทยนี่คือเรื่องกับตอนบ้านคืนแต่จิตประดาจิตถึงสองนี่ก็เป็นแต่การนี้จะเปรียบเรียบมือจับดาวเตรียมไหมยังอาชาสัปดาห์เขาที่คือทางจับดาวการทำเป็นตีตัวกรมหุ่นวัชพลนะครับจ้างจะมีในทางสัปดาห์เขาดำเนินการสร้างซองเพลการหนึ่งจับดาวเฮาจ้าบ้าในแต่ในจับดาวไม่ก่อนทางเดียวมันตอนบ้านจับดาวจอมกระดาษเปลี่ยนนี่คือจับดาวในทาง เกียนเกียนสองทางจนถึงกำลังยิ่งต่อไปเพื่อรุ่นไทยไอ้ช่วงจุดเรียบพ้องดาวทางสเปียนจุลจังหวะมุดเพียบกรรมจีจันนี่กับมนไอตื้อเลยทวีตื้อนี่ไอ้ยังมาดิจอมไรนาสมปองเคยปัดสตัมบัดลาวในไฮออกหายที่กิตาจุ่มนี่ยังเรียบมนุษย์จราจรเลยสเปียนนึงยินดีทางใบตื้อดูการมุดเวียนกรรมตื้อเลยว่าอะไรอยู่ที่ตื้อยิ่งต่อมีกับมนุษย์กระดาษมุ่งเทียดแข็ง โลกสร้างปีศาจจีสมนุ่งจงกร้อยนึกซาตายมวยคายติดเต้ไปที่บนอมตุกนึงโจมกดาตุจีมันตอนบานตุจีรัฐบาลมันตอนประกาศท่าประรบรุกอัพนุอันนี้ช่วงจันทร์ท่าตาสลากร้องมันกึศกระดาปัญหาในไฮรอนเนอร์ในโครงการตุบสกัดจำนวนมนุษย์ได้โจมกอย่างกำพกในโครงปิ้งหรือก็ป่วยบาดตามประสาทบาลล็อกสเปนบาลเล่ผมมวยคายติดอันนั้นบานสังสังหายจ้า
ជាធម្មតាបរិយាទីបន់យើងឃើញមានការធ្វើចរាចរណ៍ច្រើនតាមស្លងកាត់នេះក៏ប៉ុន្តែជាបំផុតនេះនៅពេលដែលមានសាងសង់អញ្ចឹងវាប៉ះច្បាស់ពិសេសចរាចរណ៍ជាបំផុតទេប៉ុន្តែខ្ញុំក៏គិតថាជាបរិវត្តក្នុងក្រុងដែលគាត់នៅក្រុងគឺថាមួយចំនួនធំក៏គាត់ចេញក្រុងវិញដែរប៉ុន្តែជាបរិវត្តតាមខេត្តគាត់ចូលក្នុងក្រុងវិញអញ្ចឹងចរាចរណ៍ខ្ញុំគិតថាវាច្រើនដែរក៏ប៉ុន្តែ มันอาจจะเรียนจารย์ผู้จุ่มออกไปได้ไปดังยมโยนไอ้ตอนนี้ที่ทางคุณสเปียร์นี่ว่าจะมีการก่อเสียก็ปัจจัยจุ่มก็จะสละกล้องหนึ่งเรียบจำมีในทางการณ์หนึ่งอมตุกหรือไอ้นั่งเอาความหนึ่งไปขังการจะมาลองผมเอาชีวิตเรียงคลองโดยคลองมาอันนี้ชมก็ท่ารถบาร์ดิ้งไปหนึ่งเรียบจำไหมยิ่งชมมันอาจจะเรียบจำลำบากยังไงก็ปัจจัยภายในการบอกกล้องหนึ่งเรียนการเรียบจำมันยังติดก็ทันยังมาได้ทราบแต่ออกไปท้ายังชมส่งบรรจบใกล้สัมผัสจมูกหลักสามปีเสร็จประเทีย
ដោយមានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូបីយោទិកជាផលិតផលពេទ្យអំនិងខនស៊ីរ៉ែលហើយចាត់ចែកដល់ក្រុមហ៊ុន DKSH ผักกาแฟชีโพจีนิยทานบำรากุยเตี๋ยวกาแฟช่วยฉันจับปีปรักระหดดอลเงียหนึ่งจิตติกันไล่บังการมัตเตอร์เพียบสหกรณ์เพียบได้กู้เป็นกิจกรรมระบบโลกเนี่ยสกาวิจิไลไอคติในกัมพูชีซียูเอสศึกษาดำใบคุณเพียบศึกษาดำใบสมัติเพียบวิจิจิเวศึกษาในซียูเอสซีเมยูลิงกาแฟได้มาสินโปรบาร์ได้มีแต่มวยกุดในกัมพูชี ตุ่มเนี่ยตุ่มเนืองตามตู้สับเล็กส่วนดับมุ้ยประมาณร้อยดับประมุ้ยปีร้อยมาเพย์ปีหนึ่งส่วนดับมุ้ยประมาณร้อยดับประมุ้ยปีร้อยมาเพย์ปีประกาศอันตรายประจำไทย ในขณะนี้ติดประกาศอันตรายในทางนี้ยังในเยอรมันปีการประทีนประตูขณีในขนงการบัชนาประชีมาเตะเนอร์ดัมบอนกาตาลอนยาได้ห้ามควดดอยรัฐาปิบาติกรงมาดริดหายยื่นบัตรอันตรากุ้งปีเอียงสกมิงจุมเรศสู้สกมิงจากจุมเรศสูโมนิกาสกมิงในทางนี้ชีไทยบัชนาประชีมาเตะกำนัดได้อันยาทอดัมบอนกาตาลอนยาคือชีประชีมาเตะเขาจับได้รัฐาปิบาติสเปนซันยาได้คาดบังอ้ออ้อยบ้านปนตายอันยาทอกาตาลอนยาเนอร์ตายจุมเนียริบจำแต่ได้ ตาหมกตัวเป็นมองนี่ดับบอลกาตาลอนยามีนสารเพียบอย่างนะได้สักมิ้นจากโมนิกาวิหะโดยจีตามตังคลังนะหอยโดยจีจรบกจีบอสแฮมเตียดพองตังตะปีประเลิมนุกโมนิกาดังเตท่า เชื่อปรับจีจรานบานนอมเพียเตอร์โชรงจำนมุกการยาไลบอชนาจิสไรแต่หายคือเกณฑ์นอมเพียเตอร์มุนดับเบิ้ลบานมุนผลิตตลอดพวกแกอาจจะบอชนาในการยาไลบ้าน ตาปิดมองประมวลดอมมองประใบก็ปันใต้เหมือนดังทารมนาการนี้อาจปรับตัวบ้านอ๋อได้ทำนานุตีปีโปรตันเติมคลีนได้ยืนดังหายทารัฐบาลเอสไปน์บ้านเมืองจูนปุลีดอมบอลพองปุลีเจียพองแต่ทั่วประเทศกาประชังในการบอชนาวนี้กาปิเป็นปรับปรุงเพลียมเพลียมปุลีดอมบอลระบบกาตาลอนยาบันเจงแต่จับหับชนาวแต่กล้ามกลุ่มเนียบนึ่งสำไรระบบประจี ปวดปุ๊กเกะก็ดอกลวนเจนเวงปุลีดับบอลหักโดยจีเมนอารามบายใจระเวียงทักลวนเจียจนกัดตาลอนยาพ้องนึ่งเจียดำนางสันดับนอสรถระบบเอสไปน์พ้องตีอมพอดปุ๊กเกะเจริญเนื้อทวีการทมิดแพนบันไดอัลปวดบานโจตบัชนาวก็ปันใต้โมนิกาเนเปิดไงบันเต็งเมาส์เมปุลีเจียบานสไลด์บอเรหะอัตจระระบบปุลีดับบอลนึ่งเหม็นจูนปุลีเจียบเตยเจงทัวปฏิบัติการเอามิสกามาเพียบอย่างคลางล้างปุลีบานสำรักโจดาวกำลังเตอร์รบโอฮับชนาวแต่เตยฉลองกัดรอนยางปัตตะกอทเวนอนคณิตทเวปัตต
มีลือโซธาระบุดอลเตอร์สายสับเนี่ยพองกึดมกตมหนังเปเวเลียทรมไทยตรองในประเทศเอสปานี้ให้ประมุขรัฐาพิบาลประจำนมอนการตาลอยะบ้านเกาตุสกรรมเพียบหางซาทาทเวลังลอยเหมือนซ่อมหายพอซอกเตลือกรมปัตตกรเนบาสลานุตามมีมูลค่าดอกไว้ค่าได้จุ่มลอยดอกมอนการตาลอยะนี่มีเนี่ยได้คาดจองทเวประจิมเตะทีมตีไอเกเรียจองได้เช่นปีเอสปานตากาตาลอยะนี่มีสมรรถเพียบอย่างในได้เติบ จังทเวใบนี้สักหนึ่งจามอนิกายืนตระดังทาหรือชมทวบานลึกลางมาลองหายทากาลตาโลยาวิกิจิดมอนสวายัดมุ้ยรบเอสปานได้ใจเจงเกียดมอนสวายัดชมนุนอัปปรมปีหายวิจิดมอนดับทมมุ้ยในประเทศเมื่อประชีจนรุนเนอร์ดอกเตอร์ประมาณปรมปีเลียนเนกันละ
មានរចនាសម្ព័ន្ធដឹកនាំរបស់ខ្លួនយ៉ាងច្បាស់លាស់នឹងរឿងមន់ទៀតណូនីកាគឺដូចជាមានប៉ូលីសផ្ទាល់ខ្លួនរបស់ខ្លួនមានរដ្ឋាភិបាលមានសភាមានទង់ជាតិមានភាសាដែលជារបស់កាតាឡូញ៉ាផ្ទាល់តែម្ដងរដ្ឋាភិបាលកាតាឡូញ៉ានេះទទួលបន្ទុកសពគ្រប់បែបយ៉ាងដល់ខ្លួនឯងនៅក្នុងវិស័យអប់រំសុខាភិបាលសង្គមការិច្ចលើកលែងតែវិស័យទំនាក់ទំនងអន្តរជាតិនិងពន្ធដារហើយគឺចំណុចនេះឯងម៉ូនីកាដែលចោទជាស្នូ
ញជាតំបន់មហាឧស្សាហកម្មនិងសកម្មបំផុតជាងគេរបស់ប្រទេសទៀតមានប្រជាជនក្នុងចំណោមប្រជាជនទាំងអស់ដែលតំណាងឲ្យ 16% នៃប្រជាជនសរុបអេស្ប៉ាញមែនម៉ូនីកាក៏ប៉ុន្តែការទល់លញ្ញានេះអាចនាំទ្រព្យធនធានមានបានផលិតផលសរុបរបស់ក្នុងស្រុកដល់តែ 20% នៃផលិតផលសរុបក្នុងស្រុកទាំងមូលកាតាឡូញ៉ាលែងចង់ចែករំលែកភាពមានបានរបស់ខ្លួននឹងតែឲ្យតំបន់អេស្ប៉ាញក្រីក្រផ្សេងទៀតហើយទើបត្រូវការទៀនទាហើយគ្រាយ៉ាងដូចនេះនេះវាគឺជាចំណុចចម្បងមួយហើយជាហេតុផលមួយទៀតគឺនយោបាយពីមួយឆ្នាំទៅមួយឆ្នាំក្រមអ្នកឯករាជ្យនិយមទៀមទាបដាច់ទឹកដីនឹងកាន់តែកាន់កោនសម្លេងច្រើនឡើងច្រើនឡើងនៅឆ្នាំ2015ក្រមនេះមានសម្លេងភាគច្រើននៅក្នុងសភាកាតាឡូញ៉ាតែម្ដងកាលពីមុនកាតាឡូញ៉ាត្រូវការការគ្រប់គ្រងពីបកសង្គមនិយមដើម្បីទៀមទាស្វ័យត្តភាពដើម្បីបានទទួលលក្ខន្តិកៈថាជាជាតិមួយនៅក្នុងរដ្ឋអេស្ប៉ាញក៏ប៉ុន្តែលក្ខន្តិកៈនោះត្រូវបានលុបចោលទៅវិញនៅឆ្នាំ2010ដោយសារតែតុលាការធម្មនុញ្ញសម្រាប់តាមសំណើរបស់បកប្រជាជនអេស្ប៉ាញសោះការសម្រេចរបស់តុលាការនោះម៉ូនីកាគឺត្រូវបានជនកាតាឡូញ៉ាយល់ថាជាទង្វើក្បត់របស់គេមកលើបរតកាតាឡូញ៉ាហើយដូច្នេះហើយបានជាពួកគេផុសគំនិតកាន់តែចង់ទាមទារឯករាជ្យឡើងខ្លាំងឡើងខ្លាំងឡើងនិងបានរៀបចំប្រជាមតិជានិមិត្តរូបម្ដងកាលពីឆ្នាំ2014ដែលកាលនោះ 80% នៃប្រជាពលរដ្ឋកាតាឡូញ៉ាបានទទួលឆ្លើយព្រមថាទាមទារឯករាជ្យក៏ប៉ុន្តែកាលនោះចំនួនអ្នកទៅចូលរួមមានត្រឹមតែ 33% តែប៉ុណ្ណោះលទ្ធផលនោះមិនត្រូវបានយកជាការទេអញ្ចឹងហើយបាត់ជារដ្ឋាភិបាលតំបន់កាតាឡូញ៉ាតាំងចិត្តត្រូវតែរៀបចំធ្វើប្រជាមតិម្ដងទៀតនៅថ្ងៃនេះសម្ញបើការបោះឆ្នោតនេះមិនអាចប្រព្រឹត្តទៅដោយពេញលេញផងតើវាអាចយកជាការបានដែរទេហើយការបោះឆ្នោតបែបនេះអាចនឹងផ្លាប់ដោះស្ថានភាពកាតាឡូញ៉ាបានដែរឬទេសុកមិញម៉ូនីកាពេលនេះចង់ឬមិនចង់រវាងអេស្ប៉ាញនិងកាតាឡូញ៉ាវាប្រៀបដូចជាចានដែលប្រេះស្រាំហើយគឺมันអាចរលុបស្នាមនោះបានវិញទេពេលនេះនៅក្នុងខួរក្បាលរបស់អាញាធិបតីកាតាឡូញ៉ាគឺមានតែមួយគត់ដែលចេញពីក្រញាំរបស់អេស្ប៉ាញប្រជាមតិនេះជាការពិតវាអាចប្រព្រឹត្តទៅក្នុងលក្ខខណ្ឌមិនល្អក៏ប៉ុន្តែវាបានប្រព្រឹត្តទៅដូចជាការគ្រងទុកចម្លើយថាព្រមនឹងឈ្នះហើយបើតាមអ្វីដែលជាការអះអាងរបស់ប្រមុខខណ្ឌកាប់តំបន់នេះ48ម៉ោងក្រោយលទ្ធផលកាតាឡូញ៉ានឹងប្រកាសឯករាជ្យក៏ប៉ុន្តែពីបញ្ហាត្រង់ថាការប្រកាសរបស់រដ្ឋាភិបាលកាតាឡូញ៉ានេះទំនងជាគ្មាននរណាទទួលស្គាល់ទេឯករាជ្យកាតាឡូញ៉ាក៏មិនអាចកើតមានឡើងបានដោយភ្លាមៗដែរគេទំនងជាត្រូវរង់ចាំពេលយូរទៀតម៉ូនីកាយូរប្រហែលជា10 20ឆ្នាំអីទៀតក្រែងអាចបានទៅរួចខ្លះទាល់តែដោយសារតែពេលនោះគេត្រូវមានការពិភាក្សាគ្នាការព្រមព្រៀងពីរដ្ឋាភិបាលក្រុងម៉ាឌ្រីតរបស់អេស្ប៉ាញព្រមឲ្យកាតាឡូញ៉ារៀបចំធ្វើប្រជាមតិស្របច្បាប់ហើយពេលនោះទើបអេស្ប៉ាញអាចក្លាយទៅជាប្រទេសសហព័ន្ធពហុជាតិតាមគំរូតំបន់កេបិចរបស់កាណាដាឬក៏អេកូសជាដើមហើយចំពោះលទ្ធផលនៅថ្ងៃនេះវាបានត្រឹមតែបញ្ជាក់ថាអេស្ប៉ាញកំពុងតែប្រឈមនឹងវិបត្តិសង្គមវិបត្តិនយោបាយដែលពុះហែកប្រទេសជា2ជា3តំបន់នយោបាយនេះម៉ូនីកាជ្រៅនឹងជួយចុកចាប់ខ្លាំងណាស់សម្រាប់អេស្ប៉ាញទាំងមូលតែម្ដងទាំងអេស្ប៉ាញខាងរដ្ឋាភិបាលនិងខាងកាតាឡូញ៉ាទាំងតែហើយគឺជាវិបត្តិដែលធ្ងន់ធ្ងរបំផុតក្នុងប្រវត្តិសាស្ត្រអេស្ប៉ាញធ្ងន់ធ្ងរកាន់តែខ្លាំងជាប្រវត្តិសាស្ត្រទៅទៀតប្រសិនបើលទ្ធផលនេះឈ្នះមានចំនួនច្រើននិងការចូលរួមបានច្រើនហើយរដ្ឋាភិបាលជាអេស្ប៉ាញអាចនឹងត្រូវជាប់គាំងនយោបាយក្នុងរយៈពេលមួយដែលគេនឹងពិបាកកំណត់ខ្លាំងណាស់ម៉ូនីកាចាអរគុណសុកមិញចំពោះបទអន្តរកម្មនៅថ្ងៃនេះបទយូហ្គាទោះបីកើតនៅក្នុងគ្រួសារកសិករដែលមានជីវភាពខ្វះមុខខ្វះក្រោយប៉ុន្តែគ្រួសារកញ្ញាថនថាវរីតែងតែលើកទឹកចិត្តកូនកូនឲ្យបន្តការសិក្សាទោះបីជាស្ថិតនៅក្នុងកាលៈទេសៈណាក៏ដោយដែលមានការគាំទ្រយ៉ាងពេញទំហឹងពីក្រុមគ្រួសារកូនស្រីកសិកររូបនេះបានសម្រេចបំណងរបស់ខ្លួននឹងគ្រួសារបន្តការសិក្សានៅបរទេស
ហើយបច្ចុប្បន្នក៏ជានាយកគ្រប់គ្រងក្រុមហ៊ុនឯកជនមួយរួមទាំងជាអ្នកនិពន្ធសៀវភៅមួយរូបផងដែរថ្មីៗនេះថាវរីបាននិពន្ធនិងបោះពុម្ពសៀវភៅជាលើកទី4របស់ខ្លួនដែលមានឈ្មោះថានារីប្រពៃនិង A Proper Woman ហើយថាតើពាក្យថានារីប្រពៃថាវរីឲ្យនិយមន័យពាក្យនេះយ៉ាងដូចម្តេចតទៅនេះយើងស្ដាប់បទយកការរបស់សពិសី ខ្ញុំគេច្រឡំច្រើនដាក់ថងជាមួយនឹងចំណងជើងហើយនឹងកម្រោបសុភ័យដែលថាមាននារីទន់ភ្លន់សោកអញ្ញមសេងស្ញាញអីចឹងជួនកាលតើគេផ្ញើមេសេចមកថាសុភ័យហ្នឹងបរៀនឲ្យស្ត្រីរបៀបអាករបៀបដេកដើរឆោងអង្គុយឲ្យវាលក្ខណៈប្រពៃដូចសក់ខ្មែរនៅក្នុងនារីខ្មែរអីចឹងណាតែភាសាអង់គ្លេសគេហៅថា ก่อนหน้าชั่วโมงให้นางใส่มันเนี่ยเนี่ยยิ้มหน่อยนั่งเหมือนประกาศทางสุพรรณนั่งคือใหญ่แต่ปีเรื่องนารีรุมตุ้มไอ้จังเลยให้ชั่วโมงพระภูมิเรียกก็เรียกว่าไปนั่งตามประตูประธานตามอย่างใส่เรื่องนั่งคือเรียนเรียงเสียงเรียนให้ชราจมวยนางหัวซาชราในน้องสกมัยให้สมัยยมวิ่งยมก่อนหน้าจังเรียกว่าท่าจิ๋วที่ห้องมวยตายังจังทั่วเชียร์นารีแบบไปได้ตามยมมันได้ในหน้าใส่ให้ยังท่านเชียร์นารีแบบไปไปแต่ยังบ้าน กรุ๊ปตามถนัดกลุ่มไม่เองจังนะหรือก็ยืงจังคลายจะเชียร์ในรีบไปแต่ครูนระบอกยืงจะในยมในครูนไอ้ถ้าขยมเชียร์ในรีบคือยมจังเอาไอ้จีบยมได้ตามคลายแต่ยมจังบ้านเฉยๆยมจังเอาไอ้การใส่สมัยบอกยมคลายจะการเปิดยมมันควายไปเนี่ยใส่ไว้เดี๋ยวถ้าจมเลยได้สำคัญฝนคือควายจะครูในจังเฟืองไอ้คือยมเอาหนุ่มยมเลยถ้ายมเชียร์ในรีบไปสำคัญไอ้นี่คือจีการเลือกล้างหรือบอกกัญญาทนทาวรีเนี่ยนิปนสิเพลในรีบปรับไปหรือปรับพาวูแมนสมบูรณ์สระอามเรีย
ือในขนมพุงย่อมเกี่ยวกับเอาดมไหลแต่ในกาบร่มจีบแซ่สำหรับไม่ใส่ปันใต้สำหรับครัวซาบางย่อมคือกดเอาดมไหลแต่ในกาบร่มกวาดเชือนฮะกาบร่มนั่งคือเชียร์เหลือมวยแต่ถ้าเอาเยิ้งไฟรบจีบดับพลื้อฟางท้ายกดเอาเสร็จดอกดึกนี้แต่นักบังโปรยมตอนต่อปีเนี่ยนะเวียจีให้เธอย่อมมีสนุชราธาบัสเซนเชียร์ครัวซาแต่ไตเตียเกะความท้อสำหรับโกนใส่แต่ต้องจมูกหนังกาดห้าแต่ต้องจมูกหนังกาสบายโรคจมแหนดังนั้นคือยมกระทากวาดนั่งไอเดียนะกดแต่จะจังคือฟังโดยโกนตรงจังจังตื้อได้ซาอินสไปร์ปีครัวซาบางยมไม่ควรจะใส่ดูนั่งใจอยู่ไว้ยังไงทำเอาปีกลมเรียบบักครัวซาเกิดยมใส่นั่งไงทาวรีก็เหมือนข้อปีมนุษย์ดอกเตยติดได้กวาดดีรับทาการอีปนเสียเพิ่มมือกบาลนี้คือการเจงปีตักจุดตรังการแอนังการชงจับกระไดสมัยได้จองคลายชินอนิปุ่นตั้งปีตูนกระไดสมัยตั้งปีตูนแล้วจองคลายชินอนิปุ่นเฮ้ยยายุ่งตื้อได้ซานะกระไดสมัยมันจมรุ่งคลังตั้งปีตูนมาทางไงนามวยชมจองคลายชินอนิปุ่นจองเมียนเนอร์บอตรูปทางคราวดิเกย์จังนะให้ยุคผิดคนไอ้เมื่อตะวิลอยจังตั้งปีตูนมาคือจังมวยวันเด็ดลูกคือมาจตาจองจัดรมเล่บปิศาจได้คลุ้นบานฉลองกัดดับบัญชีการเลือกติดจัดเอาขมิ้นใส่ดูสตรีชงจับกระไดสมัยระบอกล้วนตัวขนงกาละติสะนากอดอยยมดังท่าทัวร์ในญี่ปุ่นในขนงประเทศขมายเกิดไออะไรรูปวานในซาทัวร์หมกบอลในญี่ปุ่นหมกจังงะคนใต้ยมกระทายมจองใจมันเลยไว้เดี๋ยวในขนงคู่ว่ายมนั่งแต่อันเนี่ยอ่านเก็บบานดังเก็บบานโยนเลยจังงะในสังคมท่าอาการใจมันเลยผูกขบ้าตามมาแยกการเซนั่งไอกวดถ้าตัวบ้านไปยาวปีปีไว้ในยมโยเคยอย่าไว้ในยมจะใส่เช่นนั้นในเปสุธาตาไว้เต้ชีบคลำซาบังกอบขนงสีเพลในดีปลอบไปหรือปลอบพ่อบุ๋มันนี้ทาวรีบานดีรอบยางดูชนะพอนาท่าเวจีค่ะ lesson learn นะไม่ใช่ท่าเรื่องสตรีไปจมนอนนั่นคือนะครับเทียบในเหนือขมังคือมีในริคเนียในชลองการสมัยปอลโก้สตรีได้ทำมันซื้อเกี่ยวกับหลายตะลึกเก่าปรุงใส่นั่นคือมีริคเนียปันใต้ยมจองเอาสุดเพลนคนอาทามีจีเลสันเลิร์นให้จีวิหาทาเป็นเจาะฉลองตะลุงเนี่ยได้อ่านนั่งเว้นมันทาจมหนอนที่มุ้ยจมหนอนที่ปีจมหนอนที่ใบนั่งไงทาสำหรับจมหนอนที่มุ้ยคือจองอากาศเคยทานมันทายืนจิตใจด้วยจิตเพราะมันใช้คือยืนแต่จะมีสัตว์ด่ารอกระไดสุบันมาเยื่อมาเสนอยืนคำต่อสู้ดำใบกระไดสุบันมาเยื่อให้ยืนเป็นจอช้างไงน้ำมุ้ยยืนเปิดบ้านยมคนอาทาจีอุตีฮอมุ้ยน้องรู้ในขนมถึงประเดี๋ยวถึงกลุ่มขมายได้ประทักยมชี้ยมเริ่มระจองบันเริ่มก็จองเฟื่อหนูไปในยมจองเฟื่อ
ក្នុងវ័យ20 ប្រាំពីរឆ្នាំថាវរីបានឆ្លងកាត់ការមាក់ងាយពីសំណាក់អ្នកជិតខាងនៅពេលដែលពុកម្ដាយរបស់គាត់បញ្ជូនគាត់ឲ្យទៅរៀនទោះបីជាជីវភាពខ្វះមុខខ្វះក្រោយយ៉ាងណាក៏ដោយការគាំទ្រគ្រួសារគឺពេញទំហឹងប៉ុន្តែគម្លាតសង្គមគឺនៅតែមានលក្ខណៈថានៅពេលដែលនៅរៀននិស្ស័យអីអញ្ចឹងគឺគេអត់ឲ្យគេព្យាយាមថាអត់និយាយខ្ញុំផ្ទាល់មិនបានញ៉ៃថាចាក់រុកខ្មែរប៉ាអញ្ចឹងណាថាកូនស្រីមានក៏មិ
chẳng vậy nhom tha cầm lắng chặt để thông phẫn cứ mặc trù xa kể tha con say bạch đen chay anh chẳng á không ai khỏi tới con già chia chia con kia anh chẳng cứ nhom lư là hô tam tụ màu bên tai nhom trong chùm nè cùng hạt cùng đất nằng để xa nhom bên khu các bạn mai em tha khu các bạn mà lâu phi trăm để kê đá hạt ấy mình dân thuật bàn chẳng cứ nhom phá nhom chơi riêng mà chùm nè ro quạt sao chỉ vết ro ca sắp xa được gọi chùm nè đắng làm bay đặc luôn của ấy nhom cất tha chùm nè đắng là ngay để vừa ấy nhom ai che cất về trái ha nhom nhom chơi riêng ra được bạn mấy non ca từ mọi bạn cả một đường màu bên tái về là nhom bạn hái cứ chui nhom hai tha drop chia cầm nọp mấy cái trao lời mình ban căn và phai căn và miến á chẳng nhom khi chơi chạy lời nằng chẳng chơi riêng đâu mà ra chẳng là được thà vậy bận to thì họ mới tiệt cái tha xây đa ngày cả rồi còn ta ngày cuối này anh chẳng cứ nhom chụp nè ha hạt ấy nhom chơi nhật xu rồi hột xu bong xu vì cầm nẹp cầm cố mà ta hạt ấy ban chia còn nhom chưa mua chỉ xây nhom thu ấy ban rồi kê lại đặt tay anh chẳng nhóm chơi riêng thu hoạch luôn anh đang mòm nhóm xả bóng đá từ dọc kê thì tê môi từ tầng núi hay từ đó thì bàn buông thẳng tê cả lò máu cho nhóm đăng tha hay nó có việc ở đây cho mãi nhóm đại đang một tụt màu phân tái và chân chìa nhóm chưa tới lơi lại đặt tay tha cũng đá chơi ngày đá chơi ngày ca để ở được có đá chơi mà lo đá chơi ngày mình cũng nặng phải xây được áo nặng là kê chơi riêng cũng phải được gọi mình lại nhóm được gọi mình sẽ tay tiền nắng nhóm là ngặt ai thằng này ai sẽ bàn được bàn này ở vậy đại bị sai chiến đi cứ thả vì ca đã từ tụt bàn pi ca lũ sĩ phơi này đi prop bay được prop phơi vùng mạnh thà vậy bàn dọc từ tinh sĩ phơi sầm đập đặt tam bàn là lại mua chấm nốt nơi tam ti phải chấm chấn đầm bay ở sân nội tin nút miên ở cả bàn ăn sĩ phơi lò lò vì sao anh lấy nấy dân lụa bàn mặc quần thèm mỏi các bạn chắc số bốn mà bao mặc quần thèm mỏi mặc phơi pi tại lấy như ăn đó lấy gì luôn cái thang sạch lụa rất là toàn đâu mặc quần thèm mỏi pin lên nhỉ quê dân thay dân ông bà thom ở ông ca khá là hình trắng á hình trắng kha mà con buồn nổi chưa hai lụa nó có ba lụa đặt môi giờ là riệp chẳng đai và sân giờ riệp hai nhom lụa đặt trắng á nhom nhom phải nhận biến này hai thôi lại được buồn sợ không mà ta bị ắt tiền đội trắng này với chúng ca tắc hơi nhận đắt có dân lụa tan lại thao cũng lại ai trắng á na ai được nhận thì sao không ai ní cái dân bao cúng buồn phun các bà phần tai nhom trong ai kia chả lỏng thay nhom vừa fundraising nên là GoFundMe từ vừa fundraising offline vậy nấng làm bay bỏ buồn phun các bà nâng hai nhom nhom chạy tập đi con chân hay lôi xem tiền nấng cứ nhom vô lôi nâng làm bay mỏ vừa hay lụa làm bay vô chuyện buồn ấy nhá em nhom thằng khóa trong phải chuyện tiền nhom vừa GoFundMe raise money làm bay rộp lôi làm bay bỏ cúng ai cô mình nói người ta bỏ cúng ban ron lôi đẹp ban mau nấng cứ nhom bỏ cúng từng ớt hai nhom chạy tới sờ lá vui lai anh nội vui lai nhưng ông ca xem xây nơi tam chuẩn là bọn phải lôi để ban rây màu nắng cứ ban chim thèm còn và to pin nhom chay ông nơi khỏe là mùi nắng nhom nằm phải chênh ha ta ăn ca na tô ban làm án các bạn hay ăn ca cho mùi ấy khác hay lôi để dân ban màu nắng ta dân phải là lôi ấy khác dân ban lôi để ban màu nắng cứ dân bọc bông ban chim nụ ăn pi pon trăm rồi xăm tập các bạn để dân tha chim nụ để raise money ban dựng bao công chủ nguồn là phần nắng hay chạy từ ông ca hay ở lại ní mà đó là ngày ní dương bao dương chạy từ ao cam ông ca từ si pa rung thủy ông ca xem xe nhà thơ ca từ lư chui con tro sợi dây nằng sờ sờ lá nằng tam chuẩn bót để tôi chủ nguồn cạo rung nắng cứ ban pi pon à mà pon pi rồi chi ngày dương chân dương sao chiêng mà pon có ăn tết để thay dương thời nằng chạy từ tam sờ lá xem xe nhé bạn thấy ở lại ní đời xa cây bà con chẳng tay dân ai thì chạy bà này chẳng chăm lập cây khai trong khai bao được khai đã mỗi người dân xin bạch chạm lại ông một vì chia lấy nắng cứ nhom trong ban thì chia lấy tạm chân đã mọt tiền tới xa và phải tiếp nơi thì không những cái quạt sơn miên ảo cả nông ca riêng được có nông ca từ tour ban ở chấm ăn thay chả và sơn thì tiếp tiếp nơi thân đọc tam thì không quên thứ tí tới xa nhóm mau bị tam chân đã mọt được khi nè chẳng nhom vô ra đầm rời ca sản phẩm sơ sơ để ha rời ca lực chất bằng ca control nó cứ
ខ្ញុំសង្ឃឹមថាសភុនេះពេលដែលចេញជាភាសាខ្មែរអញ្ចឹងគឺគាត់ អាចអានហើយយល់ពេញលេញ100%អគាត់មានទំនុកចិត្តឬក៏ខ្ញុំគាត់សង្ឃឹមថាសភុនឹងឲ្យថាជាពន្លឺមួយគាត់យល់ថាទោះបីជាយើងមកពីជនបទដូចគ្នាយើងមកពីគ្រួសារអ្នកក្រក៏ដោយប៉ុន្តែជីវិតគឺយើងតែតែមានផ្លូវដើរចំណេញយើងកំពួតដល់ផ្លូវតលឬក៏ថាមានក្រៃសង្ឃឹមនឹងជីវិតខ្លួនឯងណាសប្តាហ៍ក្រៅពីការងារជាអ្នកនិពន្ធថាវរីដែលបានបញ្ចប់ការសិក្សាថ្នាក់ បរិញ្ញាបត្រពីប្រទេសឆែកគឺជាអ្នកគ្រប់គ្រងក្រុមហ៊ុនទេសចរបែបផ្សងព្រេងមួយឈ្មោះទូសនៈហើយក្រៅពីហ្នឹងខ្ញុំជាអ្នកនិពន្ធហើយប្រកបមកទៀតការងារផ្សេងៗរួមទៅធ្វើឯកធ្វើដែរតើតោងមួយនឹងហៅ research ជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់លោកអ្នកដែលតែងតែបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFC កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកដំណើរតាមកម្មវិធីជាភាសាបារាំងកម្មវិធីជាខេមរ៉ាភាសារបស់វិទ្យុបារាំងយើងនឹងមកជួបលោកអ្នកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកដែលកម្មវិធីដំបូងគឺជាកម្មវិធីព័ត៌
ការីមិឈូបារាំងសូមអរគុណនិងសូមជម្រាបលា